ជ្រាបស៊ូសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Organic Beauty វីដេអូថ្ងៃនេះគឺខ្ញុំឆ្លៃសម្ដួរបងប្អូនដែលឃើញសាស៊ូច្រើនដែរតែតែស៊ូថាតើញ៉ាំមហាបំផនទៅធ្វើឲ្យយើងឡើងគីឡូអត់ញ៉ាំមហាបំផនទៅធ្វើឲ្យយើងធាត់អត់ចឹងណា មែននិយាយទៅចំនួនហ្នឹងមិនមែននៅសុកសុកបងប្អូនស៊ូឯងដីសាអ្នកខ្លះគាត់យកតែញ៉ាំទៅគាត់ធាត់គាត់ឡើងគីឡូអីចឹងណាចាំមកគាត់តែមានចំនួនហ្នឹងឬក៏អ្នកខ្លះគេតែញ៉ាំអាហាហំប៉ុនញ៉ាំទៅគេឡើងគីឡូឡើងអីចឹងទៅអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំឆ្ល ্লাই ជូនបងប្អូននិយាយទៅនៅលើទីផ្សារគឺមានអាហាហំប៉ុនជិះចរអាហាហំប៉ុនខ្លះយើងញ៉ាំទៅបិទ្ធជាអាចធ្វើយើងឡើងគីឡូមែនអាហាហំប៉ុនខ្លះញ៉ាំទៅវាអត់អីទេប៉ុន្តែ អ្វីដែលសំខាន់នោះគឺរបបអាហាររបស់បងប្អូនអាហារបំពន់តាមប្រ목វាອາດអាចធ្វើឲ្យយើងឡើងគីឡូសុទ្ធបានទេវាបូករួមជាមួយនឹងការញ៉ាំហើយនឹងរបបអាហាររបស់បងប្អូនដែរណាវាອາດអាចមានតែប្រ목អាចធ្វើឲ្យយើងឡើងបានទេដបងខ្ញុំនិយាយពី របបអាហារសិនពួកអីវាសំខាន់ទី2ចាំខ្ញុំនិយាយពីអាហារប៉ុនតេកតងតនឹងរបបអាហារតាបងប្អូនញ៉ាំច្រើនគឺបងប្អូនធាត់ហើយអានឹងគឺធម្មតាងាយស្រួលយល់មែនតើអត់មានតែញ៉ាំតែស៊ីច្រើនធាត់ទៅហ្នឹងហើយអ្នកខ្លះគឺចូលចិត្តជឿអ្នកផ្សព្វផ្សាយនៅក្នុង Facebook ឬក៏អ្នកលក់តាមសម្ប្រោថាញ៉ាំច្រើនមិនគេអត់ធាត់ដែរតែផឹកថ្នាំហ្នឹងអញ្ចឹងណាវាអត់ ខ្លួនយើងអាចមានធ្វើការបែបម្ដងទេដំណើរការនៃរាងកាយយើងអាចមានធ្វើការអញ្ចឹងទេខ្ញុំដាក់ link តកតវិធីសម្រាប់ឲ្យធម្មជាតិទៅទូបានជោគជ័យនៅខាងលើមើលអ្នកនខ្ញុំចង់មើលអាចចូលមើលបានយើងស្វែងយល់ពីខ្លួនប្រាណយើងទៅយើងអាចធ្វើបានជោគជ័យអញ្ចឹងអ្វីដែលខ្ញុំចង់និយាយនោះគឺតែយើងញ៉ាំច្រើនគឺវាធាត់ហើយហើយបើយើងញ៉ាំច្រើនហើយយើងបោកតនឹងអាហាម្ព៉ងដែលមានជាតិស្ករខ្ពស់អីទៀតគឺវាធ្វើឲ្យយើងឡើងគីឡូវាជារឿងធម្មតាទេណាព្រោះយើងញ៉ាំច្រើនតែបើសិនជាអាហាម្ព៉ងនោះមានជាតិ អ្នកនាងអត់សូវញ៉ាំអីផងអ្នកនាងញ៉ាំតែដើងអ្នកនាងក៏អត់ឡើងដែរអញ្ចឹងអារបបអាហារយើងវាបូកផ្សំជាមួយគ្នាណាឥឡូវយើងអ្នកនាងដឹងហើយយើងចូលមកដល់អាហារបំផាន់វិញណាអាហារបំផាន់ជាវាមានប្រភេទរបស់វាឧទាហរណ៍ដូចជា Spirolinea ដូចជាអីចឹងណាគឺញ៉ាំទៅវាអត់ធ្វើឲ្យយើងឡើងគីឡូទេបន្ទាប់មកពពុះคอลลาเจนចេះពួកអីវាអត់មានអីនៅក្នុងនោះទេគឺមានតែセラミ ட் Hyaluronic Acid គឺញ៉ាំទៅអត់ឡើងទេ អាហារបំពន់ប្រភេទនេះដូចជាផ្លែ black current អត់ញាក់វាក្របហើយធ្វើមកពីផ្លែបឺរីញ៉ាំទៅគឺអត់ឡើងគីឡូទេអាហារបំពន់ប្រភេទម្ចាស់ដូចជាស្មៅក្នុងហ្នឹងបើយើងមើលជាតិស្ករណាគឺសឹងស្ទើរមាន0.01ហ្មងសឹងស្ទើរមានអញ្ចឹងគឺញ៉ាំទៅអត់ឡើងគីឡូទេប៉ុន្តែបើសិនជាបងប្អូនទិញអាហារបំពន់ខ្លះដែលដូចជាពួកនេះនេះគឺជាប្រូតេអ៊ីន គឺជាប្រភេទប្រូតេអ៊ីនទូបីជាអ្នកនរគ្នាក្នុងនេះអត់មានជាតិស្ករមែន ប៉ុន្តែបើសិនជាអ្នកនាងៗគ្នាយកតតែញ៉ាំហើយអ្នកនាងៗញ៉ាំជាមួយអាហារញ៉ាំអីច្រើនគឺធ្វើឲ្យយើងឡើងគីឡូចឹងហ្នឹងអញ្ចឹងដល់ពេលដែលខ្ញុំណែនាំការញ៉ាំប្រូតេអ៊ីនគឺខ្ញុំមានរបៀបនៃការញ៉ាំដើម្បីឲ្យយើងញ៉ាំទៅសម្រាប់អ្នកចង់ស្រកគីឡូហើយនិងសម្រាប់អ្នកចង់តម្លើងគីឡូចឹងអ្នកខ្លះស្រួងផលិតផលតែមួយហ្នឹងមិនគេអ្នកចង់ឡានគីឡូញ៉ាំមិនហ្នឹងអ្នកចង់ស្រកគីឡូក៏ញ៉ាំមិនហ្នឹងមិនមែនទេផលិតផលតែមួយមែនតែវាជាប្រភេទប្រូតេអ៊ីនប្រភេទប្រូតេអ៊ីនបើសិនជា ញ៉ាំច្រើនគឺឡើងគីឡូហើយយើងញ៉ាំអាហារទីហើយយើងញ៉ាំអាហារច្រើនហើយយើងបន្ថែមមិនដឹងទៀតអញ្ចឹងគឺធ្វើឲ្យយើងឡើងគីឡូប៉ុន្តែបើសិនជាយើងញ៉ាំអាហារតិចឬក៏យើងយកវិធីញ៉ាំចំណੂអាហារគឺវាអត់ធ្វើឲ្យយើងឡើងគីឡូទេអាហ្នឹងគឺជាប្រភេទអាហារបំពន់អញ្ចឹងចំណុចដែលសំខាន់ដែលអ្នកនរនាក់អរគៀនត្រូវដឹង គឺតើជាប្រភេទអាហារបំពន់ដល់អ្នកនរគ្នាកំពុងតែញ៉ាំនោះគឺជាអាហារបំពន់អ្វីពេលដែលតេងយើងសួរគេមើលច្បាស់ហើយមើលគ្រឿងផ្សំឲ្យច្បាស់មើលរៀនចេះអានគ្រឿងផ្សំនៅខាងក្រោយផលិតផលណាអានគ្រឿងផ្សំមើលក្នុងនឹងមានអីហើយមានសារធាតុអីខ្លះនៅក្នុងនឹងខ្ញុំលើកឧទាហរណ៍មួយអ្នកខ្លះតែយសួរជារឿយរឿយថាតើញ៉ាំคอลลาเจนធ្វើឲ្យឡើងក ിലോ អត់ចឹងណាណា អឺតែកតងតឹងបញ្ហាคอลลาเจนវាប៉ះពាល់ក្នុងការញ៉ាំអ្នកនាងសួរខ្ញុំអញ្ចឹងគឺខ្ញុំអឺពិបាកក្នុងការនិយាយព្រោះคอลลาเจนដែលដាក់លក់លើទីផ្សារគុណភាពអាចដូចគ្នាទេវាខុសខុសគ្នា ទៅតាម brand collagen ខ្លះនៅខាងមុខកំប៉ុងដាក់ថា collagen ប៉ុន្តែខាងក្នុងជុងកាមិនមែន collagen ទេគឺសារធាតុអីផ្សេងផ្សេងញ៉ាំទៅ boost collagen មានន័យថាពេលដែលយើងញ៉ាំវាទៅវាធ្វើឲ្យខ្លួនយើងផលិត collagen បានច្រើនប៉ុន្តែពួក brand ទាំងអស់នោះគេដាក់ពាក្យថា collagen ជឹងមិនប្រកាសថា collagen នេះហ្នឹងណាអញ្ចឹងតើគ្រឿងផ្សំអីខ្លះគេដាក់ក្នុងហ្នឹងអាខ្លះវាប្រើអឺ គ្រឿងផ្សំជីច្រើនបើខ្លះយើងយើងត្រូវមើលគ្រឿងផ្សំមានមានជាតិស្ករច្រើនបាទវាមានជាតិស្ករខ្ពស់អ្នកនាងខ្ញុំយកមកញ៉ាំហើយអ្នកនាងខ្ញុំញ៉ាំអាហារធម្មតាអញ្ចឹងអាហារដែលអ្នកនាងខ្ញុំញ៉ាំមានជាតិស្ករស្រាប់ហើយញ៉ាំបាយច្រើនញ៉ាំអីអញ្ចឹងទៅកាហ្វេអីអញ្ចឹងទៅតែគុជអីអញ្ចឹងទៅយើងថែម콜라เจนនឹងចូលទៀតជាតិស្ករឡើងមួយតង់ទៀតអញ្ចឹងវាច្បាស់ហើយຖືយើងឡើងគីឡូអញ្ចឹងចំណុចសំខាន់មួយគឺយើងត្រូវអានគ្រឿងផ្សំថាតើរបស់យើងនឹងក្នុងហ្នឹងមានស្អីខ្លះនៅក្នុងហ្នឹង តាមវាមានជាតិស្ករប្រមាណកាបោន হাই ដ្រេតប្រមាណផលិតផលខ្លះវាដាក់ថាស្ករទេវាប្រើពាក្យកាបោន হাই ដ្រេតកាបោន হাই ដ្រេត sugar គឺដូចគ្នាបំលែងទៅជាក្លុយកោសណាអ្នកខ្លះវាដឹងក្រុមហ៊ុនខ្លះគេដឹងដាក់ម្ចឹងដាក់ស្ករច្រើនគេអត់သိញទេអញ្ចឹងយើងដាក់លក្ខជាតិស្ករនៅក្រុមពាក្យកាបោន হাই ដ្រេតអញ្ចឹងអ្នកអរគ្នាត្រូវមើលអញ្ចឹងទិញអីក៏ដោយត្រូវយល់ដឹងណាមួយទៀតគឺតកតងតានឹង ខ្ញុំឃើញគេចែកក្នុង YouTube ច្រើនណាស់អ្នកខ្លះនិយាយចេញមកទាំងខុសក៏មានដែរថាងខុសផ្សោល្មៀតញ៉ាំជាមួយទឹកដោះគោគឺคอลลาเจนធម្មជាតិក្នុងផ្សោល្មៀតសួរថាមានคอลลาเจนនៅក្នុងนั้นដែរទេអ្នកអរគ្នាចូលទៅឆែកមើលមើលសួរត្បတ်មើលសពណាដែលគេថាល្មៀតមានคอลลาเจนអត់មានទេទឹកដោះគោក៏អត់មានคอลลาเจนដែរយកទឹកដោះគោមកលាយជាមួយផ្សោល្មៀតចេញคอลลาเจนមកពីណាវាអត់មានคอลลาเจนនៅក្នុងนั้นទេណាអញ្ចឹងគ្រាន់តែថាបើស្អីយើងញ៉ាំល្មៀត វាជួយឲ្យខ្លួនយើងផលិតคอลลาเจนបានច្រើនគេហៅคอลลาเจน बू สเตอร์មិនមែនជាคอลลาเจนទេคอลลาเจนគឺមានតែនៅលើឆ្អឹងសត្វស្បែកជ្រូកស្បែកអឺស្បែកត្រីឆ្អឹងកោឆ្អឹងជ្រូកអីចឹងអានោះมันមានคอลลาเจนអញ្ចឹងតកតោងតអាលាមិតជាមួយនឹងទៅដោះកោហ្នឹងគឺវាជួយ boost คอลลาเจนមកឲ្យខ្លួនយើងផលិតคอลลาเจนបានច្រើនជាងមុនប៉ុន្តែការផលិតคอลลาเจนគឺវាអាចខុសគ្នាយូរកាលយើងញ៉ាំទឹកលាមិត នឹងជាមួយតដោះកោដូចដូចកޭដែរប៉ុន្តែខ្លួនគេគេអាចផលិត콜라เจนបានច្រើនខ្លួនយើងផលិតបានតិចចឹងយុអាចស្វទទួលបានផលហើយរឹកខ្ញុំលើកឧទាហរណ៍មួយទៀតដូចជា콜라เจนប្រភេទទឹករបស់ជប៉ុនណាណាសេសេដូកាលខ្ញុំនៅរៀននៅជប៉ុនខ្ញុំធ្លាប់តែញ៉ាំចឹងណានៅក្នុងហ្នឹងគឺយើងមកដបគេហ្នឹងគឺយើងផឹកតាមអាកឹកគឺអស់ហើយចឹងណាក្នុងហ្នឹងគឺមានជាតិស្ករច្រើនមែនតខ្ញុំអត់ច្បាស់ទេបងខ្ញុំតាមចាំដូចជាអឺ 2.8กรัมទៅ3กรัมអញ្ចឹងមកកាយវាហ្នឹងអញ្ចឹងបើសិនជាយើងញ៉ាំពេយប់អញ្ចឹងគឺវាអត់ល្អទេអញ្ចឹងវាអាចធ្វើឲ្យយើងធាត់អីចឹងណាអញ្ចឹងពេលយើងទិញផលិតផលទោះបី brand ខ្លះល្បី brand ខ្លះអីមែនតែយើងត្រូវមើលដែរ ថាតើក្នុងនឹងមានជាតិស្ករប្រមាណហើយបើស្អីយើងកំពុងលើកឈាមឬកំពុងទឹកនោមផ្អែមវាត្រូវតែប្រយ័ត្ននឹងរឿងជាតិស្កររឿងអីនៅក្នុងផលិតផលចឹងណាត້ອງតនឹងបញ្ហាមួយទៀតមិនឃើញតែ brand ល្បី brand គេធំគឺសុទ្ធតែល្អទាំងអស់ទេចឹងយើងត្រូវចេះអានគ្រឿងផ្សំចេះមើលគ្រឿងផ្សំហើយសួរអ្នកលក់ឲ្យបានច្បាស់ថាគ្រឿងផ្សំមានអីខ្លះចឹងណាអូខេអ្នកនរគ្នាសរុបមកវិញតើអាហារអំព៉ាន់ធ្វើឲ្យយើងធាត់អត់វាអាចធ្វើឲ្យធាត់នឹងមិនធាត់ទីមួយគឺយើងត្រូវដឹងពីប្រភេទអាហារអំព៉ាន់ដែលយើងញ៉ ໄປតេងទៅអ្នកលក់ទៅអីច្បាស់មើលគ្រឿងខ្សាំមើលអីច្បាស់ស្គាល់ពី5000ប៉ុនចឹងណាទី2គឺយើងត្រូវមើលពីរបបអាហាររបស់យើងដែរពេលខ្លះមិនមែនទៅមិនមែនអាហារ5000ប៉ុននឹងធ្វើឲ្យយើងធាត់ទេមកពីយើងញ៉ាំច្រើនឬក៏អាហារ5000ប៉ុននឹងញ៉ាំទៅធ្វើឲ្យយើងមានអារម្មណ៍ឃ្លានយើងញ៉ាំច្រើនជាងមុនឬក៏ធ្វើឲ្យយើងកេងបានច្រើនជាងមុនទៅយើងមានអារម្មណ៍ឃ្លានជាងមុនឯងចឹងណាហ្នឹងហើយមិនមែនកេងក្រានធ្វើឲ្យយើងឃ្លៀនទេតែអាហារ5000ប៉ុន ណ៎ងអីអឹមអញ្ចឹងក៏អ្នឹងក៏ជាកតាមួយដែរកតាទី២គឺជាស្ករដែលមាននៅក្នុងអាហារប៉ុនណា5000ប៉ុន class ដាក់ថាចេះៗមែន អាក្លាក់ដាក់ទាំង no sugar ទៀតអត់មានជាតិស្ករឲ្យពេលមើលគ្រឿងផ្សំជាតិស្ករឡើងច្រើនអញ្ចឹងយើងត្រូវមើលដែរបើស្អីយើងមនុស្សញ៉ាំច្រើនហើយថែមជាតិស្ករមកតង់ទៀតអាហ្នឹងច្បាស់ជាធាត់រីអញ្ចឹងអរគុណអ្នកនរអខ្នីចំពោះការតាមដានទស្សនាញោមសង្ឃឹមថាអ្នកនរនឹងទទួលបានអត្ថប្រយោជន៍ពីវីដេអូមួយហ្នឹងបើស្អីអ្នកនរអខ្នីចូលចិត្តកុំភ្លេចជួយ like វីដេអូញោមផងអរគុណបាយបាយ Let's go back to that little place where we used to go in the summer